quê cho. Ông đưa chúng ta phát cả một tổ cái chúng ta cả nội tệ vị thi xã mạng cả hay về vị địa một tổ tên đi ông chúng ta nông phát đo vị thi ca chúng từ mỹ tử vi đồng nàng đào mà đang rót vào vị ni để tự tu sức thì mỹ tử vi nó mốc đồng nàng đào mà đang rót vào vị ni nằm bởi mình nông cả nông cả tăng sầm nốt đỉnh đầu chiếm vua xã xây rụng ni sông chơi សូមគោរពលោកធានសូមគោរពលោកស្រីចៅក្រមចាសូមគោរពភិក្ខុដែលបានចូលរួមក្នុងបន្ទប់សាវនាការចាសូមគោរពលោកសាក់សីចាចាខ្ញុំជឿជាក់ថាវត្តមានរបស់លោកសាក់សីថ្ងៃនេះសំខាន់ណាស់ចាពីព្រោះលោកសាក់សីជាសាក់សីមួយឯករាជ្យចាហើយដើម្បីថាស្វែងរកយុត្តិធម៌ដល់ស្វែងរកការពិតនិងយុត្តិធម៌ចាពាក្យថាការពិតយុត្តិធម៌គឺយើងសំដៅទៅលើទាំងជនជាប់ចោតនិងជនរងគ្រោះ ចាហេតុនេះសូមឲ្យលោកមេត្តាសហការជាមួយយើងដើម្បីយើងឆ្លើយនៅសំណួរអ្វីដែលលោកបានដឹងដែលលោកបានឃើញហើយដែលលោកបានជួបប្រទះដើម្បីស្វែងយល់យុត្តិធម៌ទាំងអស់គ្នាចាលោកខ្ញុំចង់ជម្រាបសួរលោកថាកាលលោកបានឆ្លើយថាកាលពីថ្ងៃទី30ខែ5ឆ្នាំ2012លោកបានឆ្លើយថាលោកបានចូលក្នុងចលនាតស៊ូនៅក្នុងសម័យសង្គមរាស្ត្រនិយម ខ្ញុំចង់ជម្រាបសួរលោកថាតើក្នុងសម័យសង្គមរាស្ត្រនិយមតើប្រហែលជាក្នុងកំឡុងឆ្នាំណាដែរដែលលោកចូលចាខ្ញុំមិនចាំឆ្នាំច្បាស់លាស់ទេបាទវាយូរពេកតើតើសូមជួយដំណឹងលោកមេធាវីកាលពីក្តី The question could be covered areas that have not been covered thus far. The gentleman has already answered the question. We need to get him off the sentence quickly as possible. Thank you. រឿងក្តីនេះឆាប់បានចប់ហើយបញ្ហាបរំលឹកមួយទៀតថាក៏បីការតាំងសំណួរធ្វើម៉េចឲ្យញែកយដាច់រវាងសាក់សីដែលគាត់មកចំពោះមុខតុលាការនេះក្នុងនាមជាសាក់សីក៏លោកជួងការសំណួរខ្លះអាចផ្អន់ច្រឡំគេលោកច្រឡំថាគាត់ជាជនចាប់ចោតហាក់ដូចជាដេញដោលសាវតារបស់គាត់នឹងច្រើនជាងសាវតារបស់ជនចាប់ចោតទៅទៀត សាវតានឹងអង្គជំរះបានជំរាបបឋមរួចហើយកម្រិតដែលសមរម្យគឺអាចទទួលយកបានហើយអង្គជំរះបានសួរដេញដោលគាត់តាំងពីដំបូងនៃការប្រាប់សិទ្ធដល់គាត់នៅពេលដែលគាត់មកដល់ដែលអាចទទួលយកបានក្នុងកម្រិតអត្តសញ្ញាណសាក់សីនៅចំពោះមុខតុលាការចាសសូមអរគុណលោកធានចាសសំណួរដែលខ្ញុំចង់សួរគាត់ដឹងពីឆ្នាំនឹងពីព្រោះ ពីព្រោះកន្លងមកខាងសហប្រជាញ្ញាលោកបានសួរគឺគាត់បានឆ្លើយតាពីក្នុងសម័យសង្គមរាស្ត្រនិយមចាហើយដល់ខ្ញុំសូមឲ្យគាត់ជួយបញ្ជាក់ឆ្នាំចាមិនធ្វើអីទេចាសូមអរគុណចាខ្ញុំចង់សួរលោកបន្តទៀតថានៅពេលដែលលោកធ្វើការនៅផ្នែកធនាគារចាលោកធ្វើការនៅធនាគារពាណិជ្ជកម្មហ្នឹងហើយលោកទទួលខាងឯផ្នែកខាងប្រធានទទួលឥណទានកម្ចីមែនទេលោក បាទនោះគឺថាក្នុងធនាគារមួយដែលមុនសម័យកម្ពុជាប្រជាធិបតេយ្យនោះធនាគារនោះបាទចាចេះខ្ញុំចង់ជម្រាបសួរលោកនោះគឺក្នុងសម័យមុនកម្ពុជាប្រជាធិបតេយ្យនោះខ្ញុំចង់សួរលោកថាក្នុងពេលដែលលោកធ្វើជាប្រធានផ្នែកខាងអនុទានកម្ចីខ្ញុំចង់សួរថាតើពេលនោះមានអតិថិជនមកខ្ចីប្រាក់ក្នុងធនាគារហ្នឹងទេ សំណួរនេះមិនពាក់ព័ន្ធទេសាស្ត្រីមកឆ្លើយទេ
ចាសូមអរគុណខ្ញុំចង់ជម្រាបសួរលោកបន្តទៀតថានៅពេលដែលលោកចូលបដិវត្តចាលោកបានឆ្លើយថាលោកបានចូលអីក្នុងចលនាអីតស៊ូបដិវត្តហើយលោកបានជួយឧបត្ថម្ភថវិកាជាលុយកាក់បន្តិចបន្តួចខ្ញុំចង់សួរថាក្នុងនាមលោកជាបញ្ញាជនតើលោកយល់បែបណាដែរលើលោកជួយថវិកាដល់អីបដិវត្តហ្នឹងសូមបញ្ជាក់ថារឿងនេះក៏វារឿងមុនកម្ពុជាប្រជាធិបតេយ្យគឺពេលនោះចលនាហ្នឹងគេអង្គាសលុយបន្តិចបន្តួចក៏ជួយទៅមានស្អីធំដុំទេហើយខ្ញុំថាគឺតែរឿងនេះវាតាំងពីមុនកម្ពុជាធិបតេយ្យសម័យនោះក៏មិនទាន់និយាយអីពីណាបកកុម្មុយនីសកាអីណាទេខ្ញុំចាំមិនមាននិយាយពីគឺមានតែរៀនទ្រឹស្ដីអីអីចឹងតែថាដែលមិនទាន់ចំហថាបកកុម្មុយនីសទេពេលនោះគឺនៅពីដារណសេជាមួយបកូណាអីចឹងនឹងខ្ញុំអាចជាបានប៉ុណ្្នឹងបាទចាសូមអរគុណចាបន្ទាប់ទៅខ្ញុំចង់ជម្រាបសួរលោកថាក្នុងកំឡុងពេលដែលលោកជួយជាលុយកាក់ចាដល់បដិវត្តហ្នឹងពេលនោះអីលោកបានឆ្លើយកាលពីថ្ងៃទី30ខែ5លោកបានឆ្លើយថាលោកបានចូលរួមប្រជុំដែរចាហើយការប្រជុំជាសម្ងាត់ម្ដងផ្ទះអ្នកនេះម្ដងផ្ទះអ្នកនោះខ្ញុំចង់ជម្រាបសួរថាតើការប្រជុំដែលលោកជម្រាបថាប្រជុំហ្នឹងប្រជុំនៅភ្នំពេញឬក៏ប្រជុំនៅទីណាដែរដោយសារតែខ្ញុំធ្វើការនៅភ្នំពេញគឺប្រជុំនៅភ្នំពេញបាទចាសូមអរគុណចាខ្ញុំចង់ជម្រាបសួរលោកបន្តទៀតថាតើការប្រជុំហ្នឹងអីគេប្រជុំនិយាយអំពីអ្វីដែរលោកខ្ញុំចាំមិនច្បាស់ទេតែចំណាចានៅពិនិត្យពីសភាពការរួមក្នុងស្រុកអីអីអញ្ចឹងបាទអត់លម្អិតខ្ញុំមិនចាំទេបាទចាសូមអរគុណចាខ្ញុំចង់ជម្រាបសួរលោកថាលោកស្គាល់លោកវ៉ាន់រិតច្បាស់មែនទេបាទស្គាល់ច្បាស់បាទចាអរគុណតែលោកស្គាល់លោកវ៉ាន់រិតច្បាស់ពេលហ្នឹងលោកស្គាល់នៅពេលណាធ្វើការជាមួយលោកឬក៏យ៉ាងណាដែរដែលលោកស្គាល់អាចស្គាល់គាត់តាំងពីពេលគាត់ធ្វើការជាមួយខ្ញុំហើយស្គាល់មុនហ្នឹងទៀតគឺថាពីដើមគាត់ជារៀននៅវិទ្យាល័យស៊ីសវត្ថិខ្ញុំជាសាស្ត្រាចារ្យហើយគាត់តាមពិតជាគាត់ជាកូនសិស្សខ្ញុំចាសូមអរគុណចាខ្ញុំចង់ជម្រាបសួរលោកបន្តទៀតថាក្រោយលោកបានឆ្លើយថាលោកវ៉ាន់រិតគាត់មានបញ្ហាជាមួយខាងលន់នល់គាត់ក៏បានរត់ចូលឲ្យបដិវត្តមែនទេលោកមិនឆ្លើយទេឆ្លើយលោកសាក់តែឆ្លើយរួចហើយសំរួលច្រំដែរមេធាវីប្រយ័ត្នប្រយែងនៅការតាំងសំណួរឲ្យមែនទែនសម្រិតតម្រាំងនៅសំណួរណាដែលមានសក្តានុពលហើយជាវិងសំណួរច្រំដែរសំណួរដឹកមុខសំណួរក្រៅអង្គហេតុឬក៏សំណួរមិនពាក់ព័ន្ធឬក៏សំណួរសុំឲ្យនៅសាក់សីផ្ដាល់នៅសេរីសន្តិឋានជាដើមអង្គជំនះនឹងប្រឹងប្រែងខិតខំឲ្យអស់ពីសមត្ថភាពក្នុងការគ្រប់គ្រងឲ្យមានប្រសិទ្ធភាពក្នុងការប្រើប្រាស់ពេលវេលាក្នុងការដេញដោលចាប់ពីពេលនេះតទៅចាសូមអរគុណលោកធានចាខ្ញុំចង់ជម្រាបសួរលោកអីពីការជំនះចាញ់ពីភ្នំពេញចាពីឆ្នាំ75ដល់79ចាលោកបានឆ្លើយឲ្យជាមួយសហប្រញ្ញាពីម្សិលមិញក៏ដូចជាពីថ្ងៃម្សិលមួយថ្ងៃចាលោកបានឆ្លើយថាលោកត្រូវបានឲ្យគេប្រាប់ឲ្យលោកជំនះចេញពីភ្នំពេញទៅអាស៊ីលចាគឺដំណើររបស់លោកគឺលោកចេញពីភ្នំពេញចាទៅឲ្យគៀនស្វាយចាហើយខ្ញុំចង់ជម្រាបសួរលោកហើយលោកបាននិយាយបន្តទៀតថាឲ្យកោដៅរបស់លោកគឺលោកមិនមានបំណងទៅគៀនស្វាយទេគឺលោកអើយបំណងរបស់លោកគឺលោកទៅខេត្តកំពតខ្ញុំហើយលោកបាននិយាយទៀតថាដោយសារផ្លូវចង្អៀតផងទី1ទី2ដោយសារភាពភ័យខ្លាចរបស់លោកលោកក៏ទៅហោះទៅស្នាក់នៅគៀនស្វាយខ្ញុំចង់ជម្រាបសួរលោកថាអាភាពភ័យខ្លាចរបស់លោកគឺលោកចង់មានន័យថាម៉េចដែរចាបានជាលោកទៅខុសទិសដៅរបស់លោកហ្នឹងចាអ
นี้สมสมแกตำราอุ่นใจย่อมมันบานโดยเฉพาะบานทางย่อมเพย์คลายเต้ย่อมคือตาตุดาตาเต้ากับปอดดังให้แต่ตัวเต้าตามตัดขมเอาแต่ตัวดาวมันโดนกระบาดขนาดนั้นมันจึงเอียดไปไอ้คือเนี่ยเย็นนะทาเต้าบานเนี่ยอย่างเงี้ยเราล้างตัวตามสเปียนเซนเต้าตัวตามพองเจลีมวยเต้าเต้าโดยสารตาเพียบก้าวแต่เราอ่อยเต้าเป็นน้องมันตอนตาจะคลายไอ้ยังไม่จะไม่เนาะกันตาเดียวจึงเอียดจังไอ้คือมันอ่อยเต้าก็มันเต้าก็เต้ามันรวยพอล้างสเปียนนั่งเต้าติดจะล้างบานมันนั่งยังสมเจ็บผมพูดมันนั่งบานจ้าสมอกกลจ้าโลกโลกบ้านจุ่มเรียบกาปิทแฮมสลธาโลกให้กรมครัวซาโลกเต้าบ้านจุ่มเละเต้าเนื้อสหก็เกียนสไฟยำจ้องจุ่มเรียบส่วนโลกธาไอ้ครัวซาบอสโลกเป็นนุ่งตาองกาเกจัดครัวซาบอสโลกជាគ្រួសារអីជាប្រជាជន17មេសាឬក៏ជាប្រជាជនរំដោះទៅដល់ពេលនោះគឺថាមិនទាន់ទៅដល់នឹងសាគីនស្វាយទេនៅម្ដុំអាថាភូមិចម្ប៉ាហ្នឹងមិនទាន់មានការចាត់តាំងអីសហកអីមិនទាន់ច្បាស់លាស់ទេហើយទៅដល់នោះក៏មិនមានគេចាត់ថាខ្ញុំថាជាជានៅប្រជាជនថ្មីចាស់ទេគឺថានៅហ្នឹងមកសទុះទៅប្រហែលអាទិត្យចឹងទៅគេបង្កើតសហការក៏សុំមានបងប្អូនណាសុំនៅហ្នឹងចូលសហការហ្នឹងផងទៅតែមិនទាន់មានជាចាត់តាំងច្បាស់លាស់ណាប្រធានណាអីគឺថានៅក្នុងភាពដូចថាបដោះអាសនជាមួយខែវានៅដូចជាបោកចំបងទីដែរហើយក៏សុំគេនៅហ្នឹងតែមិនចង់ទៅណាមកណាទៀតទេគឺនៅហ្នឹងហើយក៏នៅនឹងទៅតែកាលនោះមិនទាន់មានចាត់ឋាននេះជាជនថ្មីនេះអីគឺទៅពេលនោះមិនទាន់មានអីទេបាទចាសូមអរគុណចុះពេលណាទៅដែលគេចាត់ជាប្រជាជនចាស់ប្រជាជនថ្មីហ្នឹងក្នុងកំឡុងពេលណាឆ្នាំណាទៅលោកខ្ញុំមិនដឹងច្បាស់ទេព្រោះខ្ញុំនៅសហគមន៍ហ្នឹងបានមួយរយៈខ្លីក៏គេមកប្រាប់មកខ្ញុំមកនៅសហការមួយនៅចិត្តភំពេញនេះទៅពីម្ដុំទាំងស្បងសឹងមិនចៃហ្នឹងហើយកន្លែងហ្នឹងក៏សមាជិកនោះហ្នឹងវាមានបញ្ញាជននឹងចេញពីក្រុងទៅវាមានកម្មការកម្មការរោងចក្រនឹងចេញភំពេញទៅហើយនឹងមានកសិករមូលដ្ឋានឡើងនៅក្នុងប៉ុន្តែក៏មិនមានឃើញថាបែងចែកអីច្បាស់លាស់ធ្វើការប្រហាក់ប្រហែលគ្នាដូចគ្នាទាំងអស់នៅក្នុងហើយនឹងកសិករដែលមកនៅក្នុងហ្នឹងក៏មិនមានជាកសិករក្រីក្រទេគឺតែមានគោមានកបីអីមកនៅចូលគ្នាចឹងទៅគោកបីគាត់ហ្នឹងក៏ដាក់ចូលរួមចឹងទៅហើយដូចជាមិនមានឃើញការបែងចែកអីថានេះថ្មីនេះចាស់អីទេតាមពិតទៅនៅក្នុងសហគមន៍ហ្នឹងវាថ្មីទាំងអស់តែគ្នាតាមកសិករក៏មកថ្មីមកពីភូមិផ្សេងហើយមានគោមានកបីមកជាមួយពួកកសិករបញ្ញាជនទៅពីម្ពែងទៅហើយខ្ញុំដឹងតែប៉ុណ្្នឹងទេហើយតើទៅសហការទូទាំងប្រទេសគេបែងចែកយ៉ាងម៉េចខ្ញុំមិនបានដឹងទេព្រោះមិនបានទៅរួមនៅជាមួយហើយក៏មិនដែលបានទៅដែររហូតដល់បែកកម្ពុជាជាទៅផ្សាយនៅទៅបាទចាសូមអរគុណចាលោកបានឆ្លើយជំរាបអង្គសាមណការកាលពីថ្ងៃម្សិលដែរលោកថាលោកឡើងមកភ្នំពេញគឺលោកឡើងមកតែម្នាក់លោកទេចំណែកឯក្រុមគ្រួសារលោកស្នាក់នៅសហករណ៍ចម្ប៉ាហ្នឹងចាសហករណ៍នៅវត្តចម្ប៉ាគៀនស្វាយហ្នឹងចាអញ្ចឹងខ្ញុំចង់ជំរាបសួរលោកថាដែលលោកឡើងមកភ្នំពេញចាលោកឡើងមកភ្នំពេញម្នាក់ឯងលោកមានដឹងថាបានរត់ជាអ្នកហៅលោកមកឬក៏អ្នកណាផ្សេងដែលជាអ្នកហៅលោកឡើងមកភ្នំពេញហ្នឹងលោកប្រធានខ្ញុំសូមបញ្ជាក់តម្រូវបន្តិចបាទថាពេលដែលមកពីចម្ប៉ាមកសហករណ៍ក្បែរភ្នំពេញគឺមកទាំងអស់គ្នាខ្ញុំមិនបានថាមកតែខ្ញុំទេតែមកតែខ្ញុំគឺតែពេលយកខ្ញុំពីសហករណ៍ភ្នំពេញយកមកនៅក្នុងធ្វើការភ្នំពេញមកតែខ្ញុំតែពេលមកពីចម្ប៉ាមកនោះមកទាំងអស់គ្នាហើយទៅនៅសហករណ៍ថ្មីដល់ពេលយកខ្ញុំមកភ្នំពេញគឺគ្រួសារខ្ញុំនៅសហការថ្មីទាំងអស់មិនមែននៅវិចម្ប៉ានោះទេបាទនឹងពិតអញ្ចឹងបាទ
ចាសំណួរខ្ញុំដែលខ្ញុំសួរលោកគឺខ្ញុំចង់សួរលោកថាអញ្ចឹងសួរថាពេលដែលលោកឲ្យជន្លះពីភ្នំពេញមកលោកនៅសហនៅក្នុងវត្តចម្ប៉ាហ្នឹងគឺលោករស់នៅទាំងអស់គ្នាទាំងក្រុមគ្រួសារលោកដល់ពេលក្រោយមកលោករស់នៅបានប្រហែល2ខែចាអង្គការគេបានហៅលោកឡើងមកភ្នំពេញចាការដែលលោកឡើងមកភ្នំពេញគឺលោកអញ្ជើញមកតែម្នាក់ឯងទេខ្ញុំចង់ជម្រាបសួរលោកថាលោកមានដឹងទេអីដែលអង្គការហៅលោកឡើងមកភ្នំពេញឡើងមកដោយសារលោកវ៉ាន់រិទ្ធជាអ្នកហៅលោកដែលធ្លាប់ស្គាល់លោកនៅក្រសួងពាណិជ្ជកម្មឬក៏អ្នកណាផ្សេងដែលជាអ្នកហៅលោកឡើងមកភ្នំពេញសូមបញ្ជាក់ម្ដងទៀតថាពេលដែលនៅសហការចម្ប៉ាហ្នឹងនរណាទៅហៅខ្ញុំមកខ្ញុំមិនដឹងទេហើយខ្ញុំបញ្ជាក់ម្ដងទៀតថាមកទាំងអស់គ្នាហើយមកមិនមែនមកភ្នំពេញទេមកនៅសហការមួយនៅក្បែរភ្នំពេញមិនមែនមកភ្នំពេញត្រង់ទេណាគឺដល់មកនៅសហការថ្មីហ្នឹងក៏មកទាំងអស់គ្នាដល់ចេញពីសកលថ្មីមកភ្នំពេញហ្នឹងបានមកតែខ្ញុំគ្រួសារនៅសហការថ្មីរដាលនៅសំបញ្ជាក់ថាជាថ្មីម្ដងទៀតហើយសូមអរប៉ុណ្ណឹងសូមអរគុណតែសំណួរតំណងមិនអញ្ចឹងទេតំណួរសួរថាពេលដែលគេអញ្ជើញលោកពីថាកោថ្មីមកកាន់មកធ្វើការនៅភ្នំពេញតែម្នាក់ឯងនោះថាតើលោកអ្នកណាជាអ្នកទៅហៅលោកមកវណ្ណរិទ្ធឬក៏អ្នកផ្សេងដទៃទៀតសំណួរតែប៉ុណ្្នឹងទេតើមកវណ្ណរិទ្ធនឹងឬក៏អ្នកផ្សេងដទៃទៀតដែលជាអ្នកហៅលោកមកធ្វើការនៅឯភ្នំពេញដែលលោកក្រោយមកលោកថាលោកធ្វើជាអនុប្រធានអគ្គនាយករងធនាគារនោះអនុប្រធានគាត់ខ្ញុំអត់បានដឹងទេបាទមិនដឹងណាចង្អល់ឈ្មោះខ្ញុំមកទេមកអត់ដឹងទេចាសូមអរគុណពេលដែលលោកមកភ្នំពេញចាអ្នកណាជាអ្នកទទួលលោកហើយជាអ្នកណាជាអ្នករៀបចំកន្លែងឲ្យលោកស្នាក់នៅចាបញ្ហានេះដូចជាខ្ញុំបានជម្រាបម្ដងហើយគឺមកនៅនឹងផ្ទះនឹងក្បែរគណៈកម្មការឧស្សាហកម្មដែលអាចហៅថាក្រសួងឧស្សាហកម្មអញ្ចឹងហើយគឺកន្លែងហ្នឹងមានលោកអនហ្នឹងជាអ្នកគិតគូឲ្យស្នាក់នៅក្បែរកន្លែងគាត់ហ្នឹងលោកចាសូមអរគុណចាលោកមានដឹងមុនទេពេលដែលលោកឡើងមកភ្នំពេញលោកថាលោកនឹងទទួលមុខតំណែងជានាយករងធនាគារក្រៅប្រទេសហ្នឹងលោកមានបានដឹងមុនទេខ្ញុំមិនដឹងមុនទេហើយក៏មិនដឹងថាគេមានគម្រោងនឹងបង្កើតធនាគារយ៉ាងម៉េចក៏ខ្ញុំអត់ដឹងដែរគាត់ថាខាងសហការនោះគេថាអង្គការឲ្យលោកមកមើលទៅធ្វើការនៅភ្នំពេញប៉ុណ្ណឹងដឹងតែប៉ុណ្ណឹងតើមកថាទៅធ្វើអីខ្ញុំក៏មិនដឹងមុនដែរបាទចាសូមអរគុណចាក្នុងកំឡុងពេលដែលលោកមកភ្នំពេញចាលោកបានជម្រាបអង្គសាវនាការថាអីក្នុងកំឡុងពេលហ្នឹងបើលោកចង់ទៅលេងឲ្យប្រពន្ធកូននៅឯគៀនស្វាយលោកគ្រាន់តែប្រាប់គេទៅលោកនឹងអាចទៅលេងប្រពន្ធកូនរបស់លោកនៅគៀនស្វាយបានមិនចឹងលោកមែនទេលោកមែននោះមិនឆ្លើយនេះទំនោរនឹងទេបែបមេធាវីស្ដាប់អង្គហេតុមិនបានទេដាក់ចម្លើយថាស្អីមិនបានទេចាអរគុណលោកប្រធានចាខ្ញុំសុំសួរលោកបន្តទៀតថាពេលដែលលោកទៅលេងប្រពន្ធកូនលោកចាខ្ញុំចង់ជម្រាបសួរថាលោកក្នុងនាមលោកជាបញ្ញាជនហើយសម័យហ្នឹងគឺលោករស់នៅបែកប្រពន្ធកូនលោកតើលោកមានអារម្មណ៍មិនដែរចំពោះរបបហ្នឹងពេលប្តីប្រពន្ធរស់នៅបែកគ្នាហ្នឹងខ្ញុំយល់ថាអានេះមិនមែនចាំថាបញ្ញាជនមិនបញ្ញាជនទេគឺថាតើរស់បែកគ្នាវាមានអារម្មណ៍ហើយមិនពេញចិត្តដែរចាសូមអរគុណចាខ្ញុំចង់ជម្រាបសួរលោកបន្តទៀតថាលោកបានឆ្លើយជាមួយសហប្រាជ្ញាថានៅក្នុងសហការរបស់លោកមុន
ពេលដែលលោកទៅភ្នំពេញគឺលោកអត់ដឹងថាតើសហគមន៍នោះមានការរៀបការឬក៏មិនមានតែខ្ញុំចង់ជម្រាបសួរលោកថាចុះកន្លងមកក្នុងឆ្នាំ76 77 78 79លោកមានបានដឹងថានៅក្នុងសហគមន៍ផ្សេងផ្សេងឬនៅក្នុងអីក្រសួងរបស់លោកធនាគារក្រៅប្រទេសរបស់លោកហ្នឹងមានការរៀបការឬអត់ក្នុងសម័យហ្នឹងខ្ញុំសូមវិញ្ញាណអញ្ចឹងពេលដែលខ្ញុំនៅសហគមន៍ខ្វែស៊ីមិនជិននេះខ្ញុំមិនដឹងតើនៅសហគមន៍ឯទៀតមានការយ៉ាងម៉េចទេគេរៀបកងការដោយមកខំខ្ញុំមិនដឹងដែរខាងក្រៅហើយដឹងតើកន្លែងខ្ញុំនៅហ្នឹងគឺមានការរៀបការតែដូចជាមិនឃើញបង្ខំទេក្នុងការនៃនៅសហគមន៍ហ្នឹងមិនឃើញទេហើយដល់នោះមកនៅកន្លែងពាណិជ្ជកម្មនៅភ្នំពេញមានតែខ្ញុំម្នាក់ឯងបុគ្គលិកហើយនឹងក្មេងៗពីម្នាក់ដូចនេះគឺមានការរៀបការរៀបអីទេហើយបើក្នុងក្រសួងពាណិជ្ជមកគេមានក៏គេមានតែក្នុងផ្នែកគេខ្ញុំមិនដឹងថាណាណាបខំណាមិនបខំនេះខ្ញុំមិនអាចឆ្លើយបានទេបាទចាសូមអរគុណលោកបានជម្រាបអង្គសមាគមមិញថានៅសហគមន៍នោះលោកបានធ្លាប់ឃើញគេរៀបការដែរប៉ុន្តែឃើញថាការរៀបការមិនបង្ខំហើយខ្ញុំចង់ជម្រាបសួរលោកបន្តថាតើការរៀបការដែលលោកមើលឃើញថាមិនបង្ខំហ្នឹងខ្ញុំចង់ជម្រាបសួរថាតើមានការចូលរួមពីសាច់ញាតិបងប្អូនហើយការរៀបការគឺរៀបការតាមប្រពៃណីមានភ្លេងខ្មែរមានអាចារ្យមានលោកឲ្យពោឲ្យចៃឬក៏មិនចាបាទគ្មានធ្វើតាមរបៀបយើងប្រពៃណីមានភ្លេងមានអីនោះអស់ហើយពេលនោះនោះណាហើយបានទៅពេលនេះគេប្រជុំទៅជា meeting អញ្ចឹងទៅប្រកាសអញ្ចឹងទៅហើយអំពីនៅពុកម្ដាយនោះនោះក៏គេឲ្យចូលរួមទៅប៉ុណ្ណឹងថាមានពេលប្រពៃណីគ្មានភ្លេងផ្លត់អីទេបាទអត់មានទេបាទចាសូមអរគុណចាលោកបានជម្រាបថារៀបការគ្មានភ្លេងគ្មានភ្លាត់តាមប្រពៃណីខ្ញុំចង់ជម្រាបសួរលោកថាតើការរៀបការបែបនេះសួរថាតើផ្ទុយពីឆន្ទៈរបស់អ្នកដែលរៀបការឬទេដែលថាការរៀបការមិនតាមប្រពៃណីគ្មានអីអាចារ្យឲ្យពោឲ្យចៃហ្នឹងចាតាមគណិតរបស់លោកតើផ្ទុយពីឆន្ទៈរបស់អ្នកមកឆ្លើយទេសាក់តៃពួកសាក់តៃមិនអាចធ្វើសេចក្ដីសន្និដ្ឋានទៅដល់ដឹងចិត្តគំនិតរបស់អ្នកដតីផ្សេងទៀតក្រៅពីលោកទេចាសូមអរគុណចាខ្ញុំចង់ជម្រាបសួរលោកបន្តតើលោកស្គាល់ឌឿនច្បាស់ទេចាមុនដល់ខ្ញុំគេហៅមកធ្វើការនៅភ្នំពេញហ្នឹងពីមុនមិនដែលស្គាល់គាត់ទេតែដល់មកគាត់ដឹងថាគាត់ធ្វើជាប្រធានពាណិជ្ជកម្មគណៈកម្មការពាណិជ្ជកម្មហើយខ្ញុំក៏ត្រូវធ្វើការជាមួយគាត់សហការជាមួយគាត់ហើយពីមុនមកខ្ញុំមិនដែលស្គាល់គាត់ទេមិនដឹងជាគាត់ប្រវត្តិគាត់យ៉ាងម៉េចខ្ញុំក៏មិនដែលដឹងដែរទេបាទចាសូមអរគុណចុះដល់ការដែលលោកដឹងថាគាត់ជាប្រធានឯគណៈកម្មការពាណិជ្ជកម្មហ្នឹងចុះលោកមានបានដឹងថាតើដឿនជាប្រធានមន្ទី807ទេចាបាទខ្ញុំអត់បានដឹងទេបាទហើយខ្ញុំក៏មិនស្គាល់លេខ807ហ្នឹងដែរចាសូមអរគុណចាខ្ញុំចង់សួរលោកបន្តទៀតថាតើលោកស្គាល់ឈ្មោះអនច្បាស់ទេបាទឈ្មោះអនខ្ញុំស្គាល់តែពេលដែលខ្ញុំមកស្នាក់នៅជាមួយគាត់នោះពីមុនមកក៏មិនដែលស្គាល់ដែរចាអនហ្នឹងបាទចាសូមអរគុណចាអនហ្នឹងគាត់ជាប្រធានអីផ្នែកឧស្សាហកម្មមែនទេគាត់តាមឃើញតាមទីកន្លែងឃើញតែគាត់ជាប្រធានប៉ុន្តែត្រង់ថាជាការចាត់តាំងមកវាមិនក៏ខ្ញុំមិនបានត្រង់ថាមានជាឯកសារអីនៅណាមកទេសនាមខ្ញុំថាគាត់ជាប្រធានតែដល់ឃើញគាត់ចាត់ការនៅកន្លែងនោះឃើញថាមើលទៅឃើញដូចថាគាត់ជាប្រធានហើយចាសូមអរគុណចាចុះលោកបានស្គាល់វ៉នវេតច្បាស់ទេវ៉នវេតហ្នឹង
បាទបាទបងវិញក៏ជួបគ្នាតែពេលដែលមកហើយក៏គាត់មកទិសនាមខ្ញុំថាមានការងារផ្សេងផ្សេងហ្នឹងបាទស្គាល់យកតាមហើយជួបតែម្ដងហ្នឹងដល់ក្រោយមកក៏មិនដែលធ្វើការជាមួយគាត់ទៀតដែរបាទចាលោកស្គាល់ប្រហែលជាក្នុងឆ្នាំណាដែរចាអរខ្ញុំចាំឆ្នាំមិនខ្វះប្រហែលជាដល់ពួកខ្ញុំមកវិសាកកប្រហែលជាដើមឆ្នាំ76ហើយក៏មិនដឹងទេខ្ញុំមិនខ្វះដើមឆ្នាំកុងឆ្នាំសូមលោកឆ្នាំខ្ញុំសូមភ័យទោសខ្ញុំមិនចាំខ្វះទេគាត់ចាប់ប្រហែលជាដើម76ហ្នឹងមិនដឹងព្រោះធ្វើស្រែហើយមកភាសាជ្រូតស្រូវហើយបានមកភ្នំពេញចាចាសូមអរគុណចាអញ្ចឹងខ្ញុំចង់ជម្រាបសួរលោកថាលោកអីលោកធ្លាប់ធ្វើជាសាស្ត្រាចារ្យនៅវិទ្យាល័យស៊ីសវត្តចាខ្ញុំចង់សួរថាតើលោកស្គាល់លោកអៀងសេរីលោកសលុតសហើយអ្នកស្រីអីខៀវធីរិតទេចាពួកគាត់ជាសាស្ត្រាចារ្យនៅសាលាស៊ីសវត្តដែរអស់លោកតានេះគឺថាខ្ញុំមិនមែនស្គាល់តែពេលខ្ញុំមកធ្វើសាស្ត្រាចារ្យទេគឺស្គាល់ពីមុនគឺថាតាំងពីនៅរៀននោះដោយថាលោកសៃអ៊ីនធឺណិតក៏ជារៀនសកលគ្នាលោកអៀងសារីរៀនមុនតែក៏នៅស៊ីសវ័តដែរហើយលោកសរុបសហ្នឹងក៏មកស៊ីសវ័តតែពីមុនក៏រៀននៅខាងកំពង់ចាមដែរហើយដល់មកចូលមកក៏រួមថ្នាក់គ្នាបានមួយរយៈគាត់ក៏ឈប់រៀនហ្នឹងទៅរៀនណាផ្សេងទៀតទៅបាទចាសូមអរគុណចាអីលោកបានឆ្លើយថាឆ្លើយពីថ្ងៃម្សិលក៏ដូចជាព្រឹកមិញដែរថាលោកធ្វើការនៅផ្នែកធនាគារក្រៅប្រទេសហើយគឺលោកធ្វើការនៅធនាគារក្រៅប្រទេសគឺលោកធ្វើការតាមចំណេះដឹងរបស់លោកផងនិងកម្មតាមការខ្លាចផងខ្ញុំចង់ឲ្យលោកបញ្ជាក់ថាតើលោកខ្លាចនឹងលោកខ្លាចរបៀបម៉េចដែរដែលលោកធ្វើការតាមរបៀបខ្លាចផងហ្នឹងចាខ្លាចថាធ្វើការកោះឆ្កងនោះគេប្រកាន់តូនចេះចុះដោយថារឿងយើងចេះដែរថាមិនចេះចុះទៅប្រកាន់តូនអញ្ចឹងទៅបាទចាសូមអរគុណអញ្ចឹងពាក្យថាខ្លាចរបស់លោកខ្លាចគេប្រកាន់តូនខ្លាចគេប្រកាន់តូនដោយករណីលោកឌឿនហើយលោកវ៉ាន់វ៉េតហ្នឹងមែនទេចាខ្ញុំមិនបាច់ពៀបធៀបបានទេព្រោះខ្ញុំមិនដឹងថាគេប្រកាន់ទោសលន់វេតឌឿនហ្នឹងរឿងអីផងខ្ញុំមិនអាចពៀបធៀបបានទេបាទខ្ញុំមិនអាចពៀបធៀបបានទេពេលនោះខ្ញុំមិនដឹងថាគេមានទោសផងខ្ញុំទៅមិនដឹងក្រោយនេះតែពេលស៊ើបសួរខ្ញុំយកឯកសារមកឲ្យខ្ញុំមើលទេបាទមិនដឹងពេលនោះខ្ញុំអត់ដឹងទេបាទចាសូមអរគុណចាខ្ញុំចង់ជម្រាបសួរលោកបន្តទៀតថាលោករស់នៅភ្នំពេញបែកប្រពន្ធលោកតាំងពីឆ្នាំ75រហូតមកដល់79ពេលវៀតណាមចូលឬក៏មិនដែរចាបាទមិនតែថាបែកទាំងសងក៏វាដូចមិនបែកព្រោះថាពេលខ្ញុំមកនៅគេអនុញ្ញាតឲ្យខ្ញុំទៅលេងប្រពន្ធកូនកន្លះខែអីចឹងម្ដងដែរទៅសកលនៅចិត្តនេះទៅនៅខាងត្បូងសឹងមានជ័យដូចថាបែកក៏មិនបែកឲ្យវាដាច់ស្រឡះដែររហូតបាទចាសូមអរគុណចាខ្ញុំចង់ឲ្យជម្រាបសួរលោកបន្តថាក្នុងនាមលោកជានាយករងធនាគារក្រៅប្រទេសចានៅភ្នំពេញហ្នឹងខ្ញុំចង់សួរថាតើលោកធ្វើការជានាយករងហ្នឹងតាំងពីឆ្នាំណាដែរលោកតាំងពីឆ្នាំដែលលោកផ្លាស់មកភ្នំពេញដំបូងហ្នឹងរហូតដល់បែកភ្នំពេញឬក៏យ៉ាងណាដែរក្នុងទួលនីតិរបស់លោកហ្នឹងគឺពេលដែលគេបង្កើតធនាគារនេះឲ្យឈ្មោះថាធនាគារពាណិជ្ជកម្មក្រៅប្រទេសហ្នឹងតែខ្ញុំមិនចាំខែទេប៉ុន្តែអាចថាក្នុងកណ្ដាលខែឬចុងឆ្នាំ
76ហ្នឹងបាទខ្ញុំមិនចាំខែច្បាស់លាស់ទេបាទចាសូមអរគុណចឹងក្នុងនាមលោកធ្វើការជានាយករងធនាគារក្រៅប្រទេសហ្នឹងខ្ញុំចង់ជម្រាបសួរថារាល់ការងារនៅក្នុងធនាគារក្រៅប្រទេសហ្នឹងតើលោកធ្វើហ្នឹងមានការបញ្ជាពីថ្នាក់ណាដែរដែលលោកធ្វើការងារនៅក្នុងហ្នឹងការបញ្ជាវាគ្មានទទួលបញ្ជាផ្ទាល់ពីណានីណានោះមកទេតែដោយតែឯកសារឡើងវាមានមន្ទីរកណ្ដាលគេយកមកមាននារីសាយកមកយកមកគេធ្វើទៅតាមគេណែនាំថាចង់ធ្វើអីជួយចឹងទៅទៅតាមនឹងឲ្យចង់ធ្វើការចឹងទៅមិនមែនថាជួយណាឈ្មោះណាឈ្មោះណោណាណាហ្នឹងបញ្ជាមកជាចឹងចោះទេបាទមកតាមមានមន្ទីរកដាលមកតាមនារសាយកមកខ្ញុំមិនដឹងយុបកលនេះពីលើមកណាទេបាទចាសូមអរគុណចាខ្ញុំចង់ជម្រាបសួរលោកបន្តទៀតថាការងារប្រតិបត្តិការស្នូលរបស់ធនាគារក្រៅប្រទេសហ្នឹងតើគេសំដៅទៅលើអ្វីដែរការងារស្នូលគឺដូចឈ្មោះធនាគារអញ្ចឹងធនាគារពាណិជ្ជកម្មក្រៅប្រទេសគឺសម្រាប់ប្រតិបត្តិការសម្រាប់ការទិញដូររវាងខ្មែរហ្នឹងហើយនៅបរទេសប៉ុន្តែវានេះជាឈ្មោះទេដូចខ្ញុំបានជម្រាបពីព្រឹកពីថ្ងៃហ្នឹងគឺថាធនាគារហ្នឹងមានតែ2នាក់ម្នាក់ខ្ញុំមិនដាល់ឃើញមុខហើយមានម្នាក់ខ្ញុំខ្ញុំមានកណន័យគ្មានអីគ្មានអីទេគ្មានបញ្ជី100ខើខាតចំណេញអីទេអីគឺដូចជាគ្មានខ្លឹមសារទេមានតែឈ្មោះអញ្ចឹងទេបាទខ្ញុំសូមជម្រាបម្ដងបាទចាសូមអរគុណចាតាំងពីលោកចូលធ្វើការក្នុងនាមជានាយករងធនាគារក្រៅប្រទេសក្នុងឆ្នាំកំឡុងប្រហែលជាឆ្នាំ76ហ្នឹងខ្ញុំចង់ជម្រាបសួរថាការងារដែលរវល់ខ្លាំងជាងគេប្រហែលជាក្នុងកំឡុងឆ្នាំណា77 78ឬក៏79ដែលរវល់ខ្លាំងជាងគេហ្នឹងចាបានមានការងារខ្លះនៅរវាង78 79ហ្នឹងប៉ុន្តែមិនមែនថារវល់ដល់តងារខ្លួនមិនរួចទេការងារហ្នឹងវាមានការងារអីសំដុំហ្មងទេគឺពេលកាត់វាឡើងខ្ញុំទៅដាំបន្លែចំមន់ចំទាជាមួយក្មេងៗទៅមិនមែនការងារហ្នឹងជាស្នូលឯងប្រហែលទេចាចាសូមអរគុណចាលោកបានជម្រាបអង្គសាវនាការកន្លងមកថារាល់ទំនិញនាំចេញឬនាំចូលលោកជាអ្នកកត់ត្រាដោយផ្ទាល់ខ្ញុំចង់ជម្រាបសួរថាលោកកត់ត្រាលោកកត់ត្រារបៀបម៉េចលោកចុះទៅកន្លែងដែលដឹកទំនិញមកដល់កន្លែងហ្នឹងលោកចុះទៅផ្ទាល់ឬក៏លោកកត់ត្រាតាមដោយថាតាមអីការដែលគេប្រាប់ថាឧទាហរណ៍ថាឥឡូវនេះត្រូវនាំអីថ្នាំពេទ្យចូលប្រហែលតោនណាកណាត់ចូលប្រហែលតោនលោកធ្វើរបៀបអាកំណត់ត្រាខ្ចូលឬកំណត់ត្រាជាក់ស្ដែងចាសំទោសបើខ្ញុំមិនច្រឡំទេខ្ញុំមិនបានបញ្ជាក់ថាខ្ញុំកត់ត្រាអីចេញចូលទេគឺពេលខ្លះខាងគេឲ្យកត់ក៏កត់ទៅមានចេញចូលប៉ុន្តែពួកមានទំនិញខ្លះគេខាងពាណិជ្ជកម្មគេចេញទៅក៏គេអត់មានឲ្យខ្ញុំកាត់ខ្ញុំអីដែរអត់មានខ្ញុំមានជាផ្ដើមកំណត់ទៅកាត់ត្រាតាមដានគេថាចេញអីប្រមាណអីប្រមាណអត់ទេថាយូរយូរគេថាទៅជួយមើលបញ្ជីនេះកាត់ត្រាទៅហើយវាគ្មានស្អីក្នុងធនាគារទេគ្មានខ្ញុំជំរាបដល់ដែរគឺថាគ្មានគណនីគ្មានបញ្ជីខាតចំណេញគ្មានអីហើយវា30ឆ្នាំជាងហើយខ្ញុំមិនអាចថាចេះថាចោះហើយខ្ញុំជំរាបដែរគឺថាវាមានដូចថាខ្ចោលអញ្ចឹងយកជាការឲ្យមិនបានទេហើយខ្ញុំបញ្ជាក់ថែមទៀតគឺថាពីព្រឹកមានឯកសារមួយថាចិនឲ្យខ្ចីណាណែ140លានយ៉នហ្នឹងក៏ខ្ញុំមិនដឹងអាហ្នឹងជាកិច្ចប្រឹងពៀងរវាងចិនភាគីចិននិងភាគីពាណិជ្ជកម្មការប្រទេស
មិនមែនការងារធនាគារខ្ញុំដឹងដោយសារឯកសារហ្នឹងទេគ្មាននិយាយតាដែរគ្មានបញ្ជីកណន័យគ្មានអីទេចាសូមអរគុណចាចាកន្លងមកការងារដែលលោកកាត់ទំនិញចូលមកឲ្យស្រុកខ្មែរហ្នឹងកន្លងមកលោកដែលបានឃើញទំនិញដែលដឹកចូលពីបរទេសចូលមកស្រុកខ្មែរហ្នឹងមានអាវុធមានគ្រាប់រំសេវមានអីទេចាមានបញ្ជីជាទំនិញស៊ីវិលខ្លះតែរឿងក្រមមិនសេគឺអត់ដែលមានទេហើយខ្ញុំមិនជឿថាគេឲ្យមកចុះបញ្ជីអីនៅកន្លែងអញ្ចឹងទេតាមខ្ញុំអត្តនោម័តខ្ញុំទេខ្ញុំមិនដែលឃើញមានព្រោះគ្រឿងអាវុធវាមិនមែនជាការដោះដូរទេវាប្រទេសនេះគឺជាវាឲ្យរត់ទៅនឹងរត់តែខ្ញុំមិនអាចនិយាយទៅដល់រឿងហ្នឹងបានទេបាទសំភោចាសូមអរគុណចាអឹមចូលសូមលោករៀបរាប់ពីទំនាក់ទំនងធនាគារក្រៅប្រទេសតើធនាគារក្រៅប្រទេសរបស់កម្ពុជាប្រជាធិបតេយ្យដែលលោកគ្រប់គ្រងហ្នឹងតើធ្លាប់មានទំនាក់ទំនងជាមួយធនាគារបរទេសណាខ្លះដែរលោកខ្ញុំមិនចាំអត់ទេតែក៏ដូចជាមិនច្រើនទេប្រទេសខ្លះដូចជាប្រទេសយូហ្គោស្លាវីប្រទេសម៉ាដាហ្គាស្កាហើយនឹងប្រទេសចិនក៏ខ្ញុំមិនច្បាស់នៅជាមានអត់ទេព្រោះវៃៗគេច្រើនតាក់ទងផ្ទាល់ជាមួយនៅក្រសួងពាណិជ្ជខ្ញុំជូនបានខ្លះៗប៉ុណ្ណឹងខ្ញុំតែមិនច្បាស់ខ្ញុំមិនសូវមិនហ៊ានថាវប៉ះពាល់គេបាទចាសូមអរគុណចាខ្ញុំសូមឲ្យលោកជួយរៀបរាប់ពីរចនាសម្ព័ន្ធគណៈកម្មការពាណិជ្ជកម្មក្រៅប្រទេសហើយនឹងឯមន្ទីរផ្សេងៗដែលក្រោមអាវ៉ាតនឹងលោកឲ្យរៀបរាប់បានទេគឺរចនាសម្ព័ន្ធគណៈកម្មការពាណិជ្ជកម្មនឹងមាននូវឯកសារដែលពីជាគ្នាមកពីពកពីម្សិលអស់ហើយហើយតង់កន្លែងណាផ្សេងទៀតគឺខ្ញុំអត់ដឹងទេបាទពីព្រោះរចនាសម្ព័ន្ធហ្នឹងគេមិនដែលផ្សព្វផ្សាយទេហើយតែខ្ញុំដឹងខ្លះដោយសារពេលឡើងស៊ើបអង្កេតហ្នឹងគឺយកឯកសារមកខ្ញុំមកឬពីពេលមុនហ្នឹងយកឲ្យមកខ្ញុំមើលមុនហ្នឹងខ្ញុំអត់ដឹងទេហើយតង់ឯរចនាសម្ព័ន្ធផ្សេងទៀតខ្ញុំអត់ដឹងដែរបាទអត់ដឹងទេបាទចាសូមអរគុណចាយើងឃើញថាការរៀបរាប់របស់លោកកន្លងមកយើងឃើញថាការងារស្នូលរបស់លោកគឺជាការងារពាក់ព័ន្ធនឹងធនាគារក្រៅប្រទេសចាហើយការងារបន្ទាប់បន្សំរបស់លោកគឺលោកបានជម្រាបអង្គសាវនាការកន្លងមកថាលោកជាអ្នកដើរបកប្រែពេលដែលមានប្រតិភូចាប្រតិភូដតីទៀតចូលមកស្រុកខ្មែរចាអញ្ចឹងខ្ញុំចង់ជម្រាបសួរលោកថារាល់គណៈប្រតិភូដែលមកស្រុកខ្មែរដូចជាគណៈប្រតិភូចិនយូហ្គោស្លាវីលក្ខណៈហ្នឹងតើពេលហ្នឹងខ្ញុំចង់ជម្រាបសួរលោកថាលោកដើរបកប្រែរាល់ទស្សនកិច្ចរបស់គណៈប្រតិភូទាំងអស់ហ្នឹងគ្រប់ពេលឬក៏យ៉ាងណាចាខ្ញុំសូមបញ្ជាក់អញ្ចឹងចំពោះគណៈប្រតិភូចិនគេមានអ្នកបកប្រែខ្មែរមានអ្នកបកប្រែចិនហើយដែលខ្ញុំចូលរួមជាមួយម្ដងម្កាលគឺថាក្នុងពេលណាដែលមានសេដ្ឋកិច្ចឬរ៉ាញ់អានឹងពាណិជ្ជកម្មទេហើយដល់គណៈភូវត្តភូផ្សេងទៀតដល់នណាគេនិយាយភាសាបារាំងហើយខ្ញុំទៅបកប្រែជាភាសាបារាំងហើយមិនមែនចេះថាជាទៅពេលណាក៏ចេះទៅតាមគេដែរពេលណាគេត្រូវការឲ្យខ្ញុំទៅគេមិនឲ្យទៅក៏អត់ទៅតែថាពេលគេប្រជុំអញ្ចឹងតើការបកសារភាសាបារាំងហ្នឹងគេចង់ទៅឲ្យខ្ញុំចូលទៅមិនមែនតែខ្ញុំហ្នឹងមានខាងក្រសួងការបរទេសក៏មានអ្នកពីក្រសួងការបរទេសមកដែរហើយដល់គេឃើញថាខ្ញុំយល់ដឹងភាសាបារាំងគួរសមក៏ឲ្យជួយបកប្រែទៅបាទចា
សូមអរគុណចាសតាភិកច្រើនដែលគណៈប្រតិភូមកទស្សនកិច្ចនៅស្រុកខ្មែរហ្នឹងភិកច្រើនទៅកន្លែងណាខ្លះលោកលោកមានដឹងទេសំត្រៀបថានៅភ្នំពេញមានផ្ទះច្រើនណាស់ជាផ្ទះវិឡាជាកន្លែងប្រជុំម្ដងគេទៅតែនេះម្ដងគេទៅតែនោះអញ្ចឹងទៅចង់យកកន្លែងណាក៏បានផ្ទះមកកណោចាអរគុណចុះដែរដើរទស្សនកិច្ចតាមខេត្តណាលោកក្នុងខ្ញុំចាំបានថាពេលណាមានគណៈបរិភូពេញទៅទៀមទាត្រូវការបកប្រែបារាំងហ្នឹងអោខ្ញុំទៅជាមួយហើយទៅមានដូចជាមានតែសៀមរាបម្ដងហើយកំពង់សោមប៉ុណ្ណឹងទេចាសុំចាចាអរគុណចាអញ្ចឹងរយៈពេលនៃទស្សនកិច្ចដូចទស្សនកិច្ចតាមខេត្តដូចសៀមរាបហើយកំពង់សោមតើរយៈពេលទស្សនកិច្ចមានរយៈពេលប្រហែលថ្ងៃដែរលោកតាមខ្ញុំចាំមិនហួរពីមួយយប់ទេតាមពីថ្ងៃមួយយប់អីចឹងមិនដើរទៅនៅយូរទេចាអរគុណអញ្ចឹងការដែលដើរទស្សនកិច្ចតាមខេត្តឫសៀមរាបអីកំពង់សោមយើងទៅទស្សនកិច្ចនៅអីក្រសួងមន្ទីរណាខ្លះដែរលោកខ្ញុំមិនបានចាំទេគឺទៅទៅសៀមរាបអញ្ចឹងទៅគេនាំទៅមើលអង្គរវត្តអីទៅអញ្ចឹងទៅហើយគួរសំគ្នាអីជាមួយគណៈកម្មការខេត្តគេទៅហើយកិច្ចការសំខាន់ខាងគេជាញ៉ៃមិនពេញនេះទេបាទហើយបើថានៅកំពង់សោមជួបជាមួយចាំផែទៅមើលអានេះគេតាមៀបកណ្ដឹងកប៉ាល់ឲ្យគេមកអញ្ចឹងគណៈខាងខាងពាណិជ្ជកម្មហ្នឹងគេជួបទៅហើយខ្ញុំក៏នៅជាអ្នកបកប្រែឲ្យគេបាទចាលោកថាលោកជាអ្នកបកប្រែចាខ្ញុំចង់ជម្រាបសួរថាពេលគណៈប្រតិភូមកដូចជាទៅកំពង់សោមទៅទស្សនកិច្ចនៅកប៉ាល់ទឹកកប៉ាល់អីខ្ញុំចង់ជម្រាបសួរថាតើមានថ្នាក់លើណាដែលអមដំណើរគណៈប្រតិភូនឹងព្រោះលោកក្នុងនាមលោកជាអ្នកបកប្រែលោកមិនមែនជាអ្នកអមដំណើរចាតើមានអ្នកណាចូលឲ្យអមដំណើរក្នុងគណៈប្រតិភូហ្នឹងធម្មតាខាងពាណិជ្ជកម្មមានតែលោកវណ្ណរិទ្ធហ្នឹងគាត់ខាងពាណិជ្ជកម្មបាទចាចាខ្ញុំចង់ជម្រាបសួរលោកបន្តថារាល់ឲ្យដំណើរទស្សនកិច្ចចាដែលភ្ញៀវមកឲ្យស្រុកខ្មែរយើងហ្នឹងអ្នកណាអ្នកជាអ្នករៀបចំដូចថាចាត់ចែងថាលើត្រូវទៅកំពង់សោមត្រូវទៅសៀមរាបឬត្រូវមកទស្សនានៅភ្នំពេញប្រទេសវេលានេះអ្នកណាជាអ្នកឲ្យកំណត់ទិសដៅនៃការទស្សនកិច្ចហ្នឹងបាទខ្ញុំមិនដឹងទេបាទចាសូមអរគុណចាបន្ទាប់ពីទស្សនកិច្ចចប់ហើយខ្ញុំចង់ជម្រាបសួរថាតើគណៈប្រតិភូទាំងអស់ហ្នឹងមានដែលទៅជួបថ្នាក់ដឹកនាំលើទៀតទេមានដែលទៅជួបដូចរបៀបថាទៅលេងឬក៏ទៅរបៀបសំណេះសំណាលអីចឹងណាបាទខ្ញុំមិនដឹងទេបាទចាសូមអរគុណចាឥឡូវពាក់ព័ន្ធនឹងការបកប្រែក្នុងពេលប្រជុំចាខ្ញុំចង់ជម្រាបសួរលោកថាក្នុងនាមលោកជាអ្នកបកប្រែពេលដែលមានគណៈប្រតិភូមកចូលរួមប្រជុំហ្នឹងតើឲ្យអ្នកណាខ្លះឬក៏ថ្នាក់ដឹកនាំណាខ្លះដែលចូលរួមក្នុងអង្គប្រជុំហ្នឹងជាមួយគណៈប្រតិភូទាំងនោះខ្ញុំមិនបានចាំទេបាទខ្ញុំមិនបានចង់ចាំទេបាទចាសូមអរគុណចា
ចឹងខ្ញុំចង់ជម្រាបសួរលោកបន្តទៀតថាអីតើអីអ្នកណាខ្លះជាប្រធានដោយថាប្រធានក្នុងអង្គប្រជុំប្រធានក្នុងការក្នុងអង្គប្រជុំមុនដំបូងដែលត្រូវបើកកម្មវិធីនៅស្រុកខ្មែរអ្នកណាជាប្រធានអង្គប្រជុំហ្នឹងសំទោសសំបញ្ជាក់ម្ដងទៀតខ្ញុំដូចមិនសូវយល់ជំនួសសំណួរសូមលំអិតម្ដងទៀតបាទចាសូមអរគុណមុនខ្ញុំជម្រាបសួរលោកថាក្នុងពេលប្រជុំពេលគណៈប្រតិភូមកប្រជុំនៅស្រុកខ្មែរខ្ញុំចង់សួរថាតើមានអ្នកណាចូលរួមប្រជុំខ្លះលោកថាអត់ដឹងចាហើយខ្ញុំចង់ជម្រាបសួរលោកបន្តទៀតថាតើអ្នកណាតើមានឯថ្នាក់ដឹកនាំណាឬក៏ថ្នាក់លើណាជាអ្នកដែលថាជាអ្នកអីបើកកម្មវិធីប្រជុំហ្នឹងដើម្បីឆ្លើយនឹងសំណួរនេះខ្ញុំសូមលើកជាក់ស្ដែងដើម្បីយល់អបមកថាគណៈប្រតិភូខាងគេនោះដូចថាខាងពាណិជ្ជកម្មមកហើយខាងខ្មែរមានគណៈប្រតិភូមួយដែរគឺថាពីក្នុង76អីចឹងហ្នឹងគឺថាខាងខ្មែរដូចថាមានលោកឌឿនអញ្ចឹងគាត់ជាប្រធានគាត់ជាអ្នកដឹកនាំប្រជុំទៅហើយមានសមាជិកទៀតខ្ញុំមិនចាំមិនស្គាល់គេទេខ្លះក៏គេមកពីណាខ្ញុំមិនហ៊ានសួរឈ្មោះគេទេគាត់នឹងចាប់ដៃចាប់អីគ្នាគួរសមអីចឹងទៅតែពីជាគ្នាជាមួយគេទៅហើយតោងតនណាចាត់តាំងយ៉ាងម៉េចយ៉ាងម៉េចខ្ញុំមិនច្បាស់ដែរទេមិនដឹងទេបាទហើយទីហោមួយដើម្បីជ្រាបថាពីអញ្ចឹងមកថាប្រជុំមួយទៅណានោះទៅណាឡងទៅធ្វើប្រធានទៅខាងខ្មែរហើយតោងតនណាពីលើចាត់តាំងមកខ្ញុំមិនដឹងជាបានណាទេឃើញគេទៅដល់ហ្នឹងគេទៅប្រធានទៅទទួលស្គាល់ដល់គេប្រធានទៅចាសូមអរគុណក្នុងនាមលោកជាអ្នកបកប្រែតើការប្រជុំនឹងវិធានបတ်នៃការប្រជុំនេះគេនិយាយពីបញ្ហាអ្វីដែរការនាំចេញនាំចូលហ្នឹងគេមានលើកអីក្នុងអង្គប្រជុំហ្នឹងចារឿងនេះវារឿងខ្លះគេលើកទៅរឿងខ្លះគេអត់លើកក៏មានដែរជួនកាលគេលើកពីរឿងតំណាក់តំណងសេដ្ឋកិច្ចជាមិត្តភាពជាអីចឹងទៅវានិយាយរួមចឹងទៅហើយបើថារឿងលំអិតនេះហ្នឹងវាជាភារៈរបស់ក្រសួងរួមកពាណិជ្ជកម្មហើយបើខ្ញុំបកប្រែដូចថាជាមួយកូរ៉េអីចឹងមានឈ្មោះទំនិញអីចឹងដែរបាទព្រោះខាងគាត់ក៏អត់ក៏និយាយបារាំងមានគ្នាខាងគាត់ក៏បារាំងហើយយ៉ាងយើងនេះក៏គេខ្ញុំបកប្រែចឹងទៅបាទมันមាននិយាយល្អិតអីថាមិនគឺថាมันធ្លាប់បាននិយាយល្អិតពេកទេចាសូមអរគុណចាធម្មតាការប្រជុំមានយើងមានកំណត់របៀបវិរៈខ្ញុំចង់ជម្រាបសួរលោកថាអីរបៀបវរៈនៃការប្រជុំជាមួយគណៈប្រតិភូហ្នឹងតើរបៀបវរៈហ្នឹងអ្នកណាជាអ្នកបង្កប់បញ្ជាឲ្យដាក់ចូលនៅក្នុងអីរបៀបវរៈនៃការប្រជុំហ្នឹងខ្ញុំមិនដឹងទេរឿងចេះគឺថាធម្មតាប្រជុំអីគេមិនដែលមានរបៀបវរៈដូចយើងសប្តាហ៍តែមានប្រជុំនេះមួយទីស្អីចឹងអត់មានគឺថាពេលប្រជុំហ្នឹងគឺប្រធានគណៈប្រតិភូខាងខ្មែរហ្នឹងថាខ្ញុំមានបញ្ហាអីលើទៅខាងនោះមានបញ្ហាអីលើទៅហើយតែអ្នកទៅហើយហោមហ្នឹងគឺថាមិនដឹងថាមានអីច្បាស់លាស់ទេវាវិរៈខ្ញុំមិនដែលឃើញថាប្រជុំនេះអញ្ចឹងវាវិរៈស្អីគឺមិនដែលមានវិរៈដូចថាយើងធ្លាប់ធ្វើសប្តាហ៍ហ្នឹងមានប្រជុំមានវិរៈចេះចេះគឺថាគ្មានទេបាទមានទេចាសូមអរគុណអីតាមលោកដែលលោកជាអ្នកបកប្រែខ្ញុំចង់ជម្រាបសួរលោកថាការប្រជុំញឹកញាប់ជាងគេក្នុងកំឡុងឆ្នាំណាដែរគឺរវាង77ចុង77 78ហ្នឹងប៉ុន្តែมันជាញឹកញាប់អីដល់មកមានញឹកណាណាទេខ្ញុំមិនចាំថាមានស្អីច្រើនណាស់ណាទេអ
ចាសូមអរគុណលោកបាននិយាយថាក្នុងរបៀបវិរៈប្រជុំហ្នឹងខ្លះលើកពីបញ្ហានាំចូលនេះបញ្ហានាំចេញនេះខ្ញុំចង់ជម្រាបសួរលោកថាឲ្យរាល់ការលើកបញ្ហានាំចូលឬក៏នាំចេញគេមានកំណត់ឯងគេមានកំណត់ថាឧទាហរណ៍ថាលើក្នុងឆ្នាំ77យើងត្រូវកំណត់ថានាំចូលឲ្យកណាត់ប្រមាណតោនចាចូលមកកម្ពុជាហ្នឹងហើយនាំចេញគេមានកំណត់ថាតើយើងត្រូវនាំចេញអង្ករប្រមាណតោនឬក៏សណ្តែកប្រមាណតោនសម្រាប់យកទៅប្រទេសក្រៅហ្នឹងគេមានកំណត់ច្បាស់លាស់ហ៎ណាតាញ៉ាំចាំដូចជាគ្មានទេបាទមិនដែលគេមានមិនដែលមានផែនការថាណាឆ្នាំមួយឆ្នាំនេះយើងនាំពីប្រទេសអនុប្រមាណណោះទៅតែខ្ញុំមិនដែលឃើញមានទេបាទមានចាសូមអរគុណចាយើងឃើញថានៅក្នុងអីឋានៈលោកជាអគ្គនាយករងធនាគារក្រៅប្រទេសនឹងលើខ្ញុំចង់ជម្រាបសួរលោកថាតើលោកធ្លាប់ដែរទៅធ្វើឬក៏ទៅទស្សនកិច្ចនៅបណ្ដាប្រទេសក្រៅផ្សេងណាទេចាបានបណ្ដាទេបាទចាសូមអរគុណចាឲ្យលោកឲ្យបានបញ្ជាក់ជាមួយសហប្រាជ្ញាចាកាលពីព្រឹកមិញថាអីលោកអៀងសេរីធ្លាប់បានចូលប្រជុំហើយលោកក៏មានការភ្ញាក់ផ្អើលចាប្រជុំនៅក្នុងគណៈកម្មការពាណិជ្ជកម្មហ្នឹងលោកមានការភ្ញាក់ផ្អើលហើយនៅក្នុងកំណត់ហេតុរបស់លោកដែលលោកបានឆ្លើយជាមួយអ្នកស៊ើបអង្កេតចាកាលពីថ្ងៃទី14ខែ12ឆ្នាំ2009ហ្នឹងលោកបានឆ្លើយថាអីលោកអៀងសេរីបានចូលរួមប្រជុំជាមួយចិនចាគឺជាកិច្ចប្រជុំមួយដ៏សំខាន់ហើយការដែលចូលរួមប្រជុំហ្នឹងមិនមែនប្រជុំម្ដងទេគឺប្រជុំដូចថាលោកបញ្ជាក់ថាមិនមែនប្រជុំម្ដងបងបានន័យថាលោកអៀងសេរីធ្លាប់បានចូលរួមប្រជុំជាមួយគណៈកម្មការអីពាណិជ្ជកម្មហ្នឹងច្រើនដងហើយមែនតាមកំណត់ហេតុរបស់លោកណាน้องគឺថាមុនបងខ្ញុំមិនចាំថាបានចូលរួមជាមួយគាត់ទេមិនដឹងថាឃើញឯកសារហ្នឹងមកខ្ញុំនឹកឃើញថាជួបរួមហើយក៏ខ្ញុំបន្ថែមថាវាអាចមានចូលប្រជុំប្រជុំម្ដងពីរដងអីប្រមាណដងហ្នឹងគឺថាវាតាមហើយថាកាលណាមានពេលខ្លះក៏ប្រជុំធំប្រជុំតូចទៅប្រជុំធំអញ្ចឹងគឺសំខាន់គឺមានអ្នកដឹកនាំទៅប្រជុំតូចអ្នកបច្ចេកទេសខាងក្រោមអញ្ចឹងទៅខ្ញុំសូមបញ្ជាក់ប៉ុណ្្នឹងបាទហើយខ្ញុំថាប្លែកណាស់គាត់ថាពីមុនប្រជុំសិទ្ធិពាណិជ្ជកម្មមិនដែលឃើញគាត់ដឹកនាំទេហើយដល់ពេលហ្នឹងមានគាត់គណៈដឹកនាំមកខ្ញុំគិតថាហ្នឹងជារឿងសំខាន់ហើយបានតែបានថ្នាក់រដ្ឋមន្ត្រីការទទួលប្រជុំហ្នឹងបាទចាចាសសូមអរគុណក្នុងកំណត់ហេតុដែលលោកបានឆ្លើយជាមួយអ្នកស៊ើបអង្កេតកាលពីថ្ងៃទី14ខែ12 2009ហ្នឹងលោកបានឆ្លើយនៅក្នុងចម្លើយទី20ហ្នឹងលោកបានឆ្លើយថាលោកអៀងសេរីបានចូលរួមប្រជុំចាបានចូលរួមប្រជុំហើយការប្រជុំជាមួយចិនហ្នឹងមិនមែនមួយដងទេតើលោកនៅរក្សាចម្លើយរបស់លោកកាលពីថ្ងៃទី14ខែ12 2009ហ្នឹងដដែលឬក៏យ៉ាងណាចាតើកែថាវាមិនមកដល់វាអាចមានទៀតតែខ្ញុំមិនចាំទេបាទតែតងមួយហ្នឹងក៏សារតែមានឯកសារមកឲ្យខ្ញុំមើលទេហើយទៀតខ្ញុំមិនចាំទេបាទចាចាសូមអរគុណហើយនៅក្នុងកំណត់ហេតុរបស់លោកដដែលហ្នឹងហើយនៅក្នុងចម្លើយនឹងសំណួរទី38ចាលោកបានឆ្លើយថាវ៉ាន់វ៉េតពេលនោះគឺជាប្រធានគណៈកម្មការសេដ្ឋកិច្ចហើយក៏មានឋានៈជាឧបនាយករដ្ឋមន្ត្រីផងដែរចាហើយគាត់គ្រប់គ្រងផ្នែកគណៈកម្មការពាណិជ្ជកម្មនិងគណៈកម្មការឧស្សាហកម្មអាចមានគណៈកម្មការផ្សេងទៀតតាមលោកដឹងមែនទេលោកបានឆ្លើយអញ្ចឹងទេនេះគឺតាមនៃឯកសារយកបង្ហាញខ្ញុំមកហោហើមកទេមិនមែនខ្ញុំដឹងខ្លួនខ្ញុំថា
រចនាសម្ព័ន្ធហ្នឹងវាយ៉ាងម៉េចយ៉ាងម៉េចទៅតែឯកសារដែលយកមកឲ្យខ្ញុំមើលពេលហ្នឹងវាអាចទៅជាអញ្ចឹងប៉ុន្តែពេលមុនហ្នឹងខ្ញុំមិនបានដឹងថាគាត់គ្រប់គ្រងលើណៃណាផ្សេងទៀតទេមែនទេចំពោះមុខពេលហ្នឹងឃើញទៅថាគាត់ដូចជាគ្រប់គ្រងពាណិជ្ជកម្មហើយហ្នឹងអសាកម្មនឹងមែននៅពីលើចាសូមអរគុណចាឲ្យខ្ញុំចង់ជម្រាបឲ្យសួរលោកបន្តទៀតចាពាក់ព័ន្ធនឹងឲ្យការដកនិងការដាក់សាច់ប្រាក់ខ្ញុំចង់ជម្រាបសួរលោកថាការដែលលោកគ្រប់គ្រងនៅធនាគារក្រៅប្រទេសហ្នឹងរាល់ទំនិញថានាំចេញនាំចូលតើមានការដកសាច់ប្រាក់ឲ្យសម្រាប់ទូទាត់ទំនិញទេសូមបញ្ជាក់ថាគ្មានទេព្រោះធនាគារគ្មាននឹងលុយផងហើយមានតែកណ្ដាស់អញ្ចឹងទៅហើយតើគេខាងផ្នែកពាណិជ្ជកម្មគេទូទាត់នេះមិនអីគឺជារឿងផ្សេងមួយទៀតព្រោះការដូចជំរាបមុនធនាគារគ្មានកណន័យគ្មានអីគឺអីចុះបញ្ជីអីហើយទៅទូទាត់យ៉ាងម៉េចគឺគ្មានទេបាទចាសូមអរគុណចាចុះកន្លងមកលោកអីតាមការដែលទំនិញនាំចេញនាំចូលខ្ញុំចង់ជម្រាបសួរលោកថាតើអីទូទាត់របៀបរូបិយប័ណ្ណយើងប្រើតែលុយយន់ឬក៏យើងមានប្រើលុយប្រភេទអីផ្សេងផ្សេងទៀតដែរលោកគឺអាចមានពីព្រោះសម័យហ្នឹងលុយយន់មិនទាន់ខ្លាំងដូចឥឡូវទេណាលុយយន់អាចប្រើជាមួយចិនអញ្ចឹងតែដល់ផ្សេងផ្សេងទៀតទៅប្រើលុយផ្សេងប្រហែលជាដុល្លារតែខ្ញុំសូមខ្ញុំដល់ទៀតថាគ្មានឯកសារអីនៅដៃខ្ញុំទេតែគឺថាតាមហេតុផលប្រហែលថា logic ហ្នឹងគឺវាត្រូវតែប្រើលុយផ្សេងតែខ្ញុំគ្មានជើងលេខអីទេបាទគួរអាចយកលុយយន់ទៅប្រើនៅមកដល់កាស្កានៅហុងកុងនៅអីណាអត់មានទេបាទលុយយន់ទៅនិយាយថាខ្ញុំគ្មានឯកសារគេនៅតែជាការគិតរបស់ខ្ញុំលុយយន់សម្រាប់ថាចិនវាឲ្យខ្ចីឲ្យទៅក្រសួងខ្ចីទូទាត់តែរវាងយន់ហ្នឹងទេបាទចាសូមអរគុណចាខ្ញុំចង់ជម្រាបសួរលោកបន្តទៀតថាចុះកន្លងមកដែលទូទាត់ទំនិញចាជារបស់មានតម្លៃដូចជាមាសឬក៏ពេជ្រអីស្រុកខ្មែរយើងហ្នឹងដែលយើងអត់ប្រទេសយើងអត់មានលុយចាយចាហើយយើងមានទូទាត់របៀបជាមាសរបៀបជាពេជ្រឲ្យទៅឲ្យថ្លៃទំនិញហ្នឹងណាលោកខ្ញុំអត់ដឹងទេបាទព្រោះខ្ញុំមិនដឹងជាមាសជាពេជ្រហ្នឹងគេទុកនៅឯណាទេបាទអត់ដឹងទេបាទចាខ្ញុំចង់ជម្រាបសួរលោកមកលោកថាចុះកន្លងមកទំនិញនាំចេញពីស្រុកខ្មែរយើងទៅក្រៅប្រទេសដែលនាំទំនិញដូចជារបស់មានតម្លៃដូចជាមាសហើយពេជ្រនាំចេញទៅចិនឬក៏ទៅយូហ្គោស្លាវីឬក៏ទៅប្រទេសណាផ្សេងផ្សេងដែលនាំចេញអាទំនិញហ្នឹងឯងចាបាទខ្ញុំមិនដឹងទេបាទចាសូមអរគុណចាខ្ញុំចង់ជម្រាបសួរលោកពាក់ព័ន្ធនឹងបញ្ហាការបង្កើតក្រុមហ៊ុនចាខ្ញុំចង់ជម្រាបសួរលោកថាក្រុមហ៊ុនដែលបង្កើតនៅហុងកុងនោះជាក្រុមហ៊ុនរបស់កម្ពុជាជាហិបតៃតើបង្កើតប្រមាណក្រុមហ៊ុនដែរនៅក្នុងហុងកុងហ្នឹងបង្កើតក្រុមហ៊ុននេះតាមពិតខ្ញុំវាភ្លេចទៅហើយតែពេលឡើងអ្នកស៊ើបអង្គទៅយកឯកសារមកឲ្យខ្ញុំមើលខ្ញុំនឹកឃើញវិញក្រុមហ៊ុនហ្នឹងពីមុនខ្ញុំភ្លេចហើយភ្លេចឈ្មោះហើយហើយដល់យកឯកសារមកខ្ញុំនឹកចាំចងចាំវិញថាមានបង្កើតក្រុមហ៊ុនមួយនៅហុងកុងក្រុមហ៊ុនមួយ
មានតែមួយទេឬក៏យ៉ាងណាលោកខ្ញុំដឹងតែមួយហ្នឹងព្រោះឯកសារឲ្យខ្ញុំមើលមិនឃើញតែមួយហ្នឹងចាចាអរគុណអញ្ចឹងក្រុមហ៊ុនមានបង្កើតនៅតែហុងកុងប្រទេសផ្សេងៗមានបង្កើតទេតាមលោកដឹងខ្ញុំអត់ដឹងទេបាទចាសូមអរគុណចាខ្ញុំចង់ជម្រាបសួរលោកពាក់ព័ន្ធនឹងការបាត់ខ្លួនអីនៅក្នុងអីឯកសារ E D 279/7ចា ERN ជាភាសាខ្មែរគឺ00418555ចាត្រង់សំណួរចម្លើយទី13ចាតកតងនឹងការចាប់មនុស្ស22នាក់ចានៅក្នុងឆ្នាំ76ហើយ77 78 79យកតសល21ហ្នឹងខ្ញុំចង់ជម្រាបលោកសួរលោកថាតើលោកមានបានដឹងពីការចាប់មនុស្សឬពីការបាត់ខ្លួនកម្មាភិបាលមួយចំនួនជាបន្តបន្ទាប់លោកមានបានដឹងខ្លះទេចាបញ្ហានេះដូចជាបានសួរខ្ញុំម្ដងហើយតែខ្ញុំឆ្លើយថាខ្ញុំអត់បានដឹងទេព្រោះនេះវាជារឿងពាក់ព័ន្ធនឹងផ្នែកពាណិជ្ជកម្មហើយមិនដូចខ្ញុំមិនបានដឹងទេបាទចាចាលោកបានអីជំរាបអង្គសាវនាកាការពិព្រឹកមិញថាវាថាលោកមានការភ័យខ្លាចពីបញ្ហាដោយថាបញ្ហាដែលថាការចាប់ខ្លួនខ្លះដែរមែនទេព្រឹកមិញលោកមានបានជំរាបអង្គសាវនាកាពីបញ្ហាហ្នឹងទេខ្ញុំបានប្រាប់ប៉ុន្តែមិនមែនថារឿងចាប់ខ្លួនអស់ហ្នឹងសួរខ្ញុំអញ្ចឹងទៅលឺតើខ្ញុំដឹងប្រមាណអ្នកហ្នឹងចាប់ខ្ញុំមិនដឹងផងហើយគេថាមិនដឹងថាមានអ្នកខ្លះគេថាមិនឃើញមកធ្វើការនៅកន្លែងហ្នឹងក៏មានការបារម្ភអញ្ចឹងតែក៏មិនបានដឹងថាណាគេចាប់ប្រមាណ20អ្នកហ្នឹងគឺថាមិនមែន20ដោយសារដឹង20ប្រមាណអ្នកហ្នឹងគេចាប់ទេខ្ញុំមិនបានដឹងទេគេថាបារម្ភក្នុងចិត្តអញ្ចឹងតែមិនអត់ដឹងរឿងទេថាខ្ញុំគេចាប់20អ្នកហ្នឹងទាំងយកទៅណាខ្ញុំអត់ដឹងទេរឿង20អ្នកប្រមាណអ្នកខ្ញុំថាមានបញ្ជូនទៅណាស21គឺដឹងដោយសារឯកសារដែលអ្នកសង្កេតយកមកបង្ហាញខ្ញុំទេរឿងនេះខ្ញុំអត់បានដឹងទេបាទហើយតែភ័យព្រួយហ្នឹងមិនមែនដោយសារដឹងរឿងហ្នឹងទេព្រៃព្រួយគឺថាបរិយាកាសទូទៅពេលហ្នឹងគឺថាតើមិនឃើញណាមកអញ្ចឹងទៅយើងព្រៃមិនដឹងទៅណាទៅណាអីចឹងប៉ុណ្ណឹងទេបាទចាសូមអរគុណទន្ទឹមនឹងការភ័យខ្លាចរបស់លោកតើលោកមានវិធីអីដើម្បីកាត់បន្ថយការភ័យខ្លាចលោកត្រូវធ្វើតាមការបង្គាប់បញ្ជារបស់អង្គការលោកត្រូវស្មោះត្រង់លោកត្រូវអីឬក៏មិនដែរចាបាទពេលហ្នឹងនិយាយទៅតែស្មោះត្រង់អញ្ចឹងហើយប៉ុន្តែខ្ញុំគិតថាខ្ញុំជាការងារបច្ចេកទេសតូចមួយអត់ពាក់ព័ន្ធនឹងនយោបាយថាចាត់កម្លាំងទៅនេះទៅនោះហើយខ្ញុំគិតក្នុងចិត្តថាមើលទៅវាមិនដូចមិនអាចមានរឿងអីពាក់ព័ន្ធអីធំដុំទេធ្វើថាការងារធនាគារហ្នឹងគេឲ្យធ្វើអីធ្វើទៅហើយការងារហ្នឹងក៏មិនច្រើនអីដែរហើយពាក់ព័ន្ធដល់អ្នកដតីឯណាទៀតខ្ញុំមើលទៅដូចជាមិនឃើញមានពាក់ព័ន្ធដែរហើយក៏ព្រួយបារម្ភតែក៏ព្រួយបារម្ភយ៉ាងទៅក៏រងចាំទៅតាមវាសនាយ៉ាងទៅដូចគេដូចឯងចឹងមិនដឹងជាទៅណាទៅណីដែរចាសូមអរគុណចាលោកបានជម្រាបឲ្យអង្គសាវនាកាការពិព្រឹកមិញថាលោកមិនគិតអីទេគឺលោកគិតតែសន្តិសុខផ្ទាល់ខ្លួនមិនចឹងលោកណាលោកបានជម្រាបទេព្រឹកមិញមិនខ្ញុំដូចមិនយល់ថាខ្ញុំនិយាយដាច់ណាត់ចឹងពេកទេគឺថាណាស់អីអីទៅឲ្យរួចទៅខ្លួនឯងខ្ញុំដូចអានោះបើខ្ញុំនិយាយច្រឡំក៏សូមពេញបាទខ្ញុំមិនគិតថាណាមិនមិនទៅឲ្យរួចខ្លួនឯងខ្ញុំគិតថាការងារខ្ញុំវាបច្ចេកទេសហើយការងារតូចមួយវាមិនពាក់ព័ន្ធអីទៅដល់អ្នកដតីប៉ុណ្ណឹងបាទខ្ញុំមិនមានគំនិតថាណាមិនមិនទៅឲ្យថារួចខ្លួនឯងដូចជាឬខ្ញុំនិយាយផន់ច្រឡំឬក៏កត់ច្រឡំខ្ញុំមិនដឹងទេតែខ្ញុំគ្មានកំណត់
Tha nà mấy mấy tấu nuôi cho con ai mà tấu nhưng mà thật trong tư ca phải chạy tê phải nắng hai cái ao trong ruồi luôn còn nắng rồi còn sóc tấu còn nhưng vô lên trong จ้าจ้าสมอบคุณจ้าบายมาภายในทางกรมหุ่นดาย้ำจ้องจมเรียบสู่โลกท่าทอมทอมดากาบังเกิดกรมหุ่นคือดำใบหยุดพอลจมหนึ่งย้ำจ้องจมเรียบสู่ท่าตาตั้งปีบังเกิดกรมหุ่นนะฮ่องกงระหดดาวเปย์ดาวรุ่มเรียตัวเวงย้ำจ้องจมเรียบสู่ท่าตาไอ้กัมพูชีจีทับไตแต่ตัวบ้านพอลจมหนึ่งปันหมานให้โดยฮะประเทศนาคลาได้จุดเปะเราจุดเปะลอยกัมพูชีจีทับไตลงเปย์ได้ประกาศกรมหุ่นนั่ง nhằm xong một trạng tha ca bằng ca cầm hôn nữa chia nẻ tí rồi bỏ nặng ca bằng ca biến đi chợ cầm ấy hàng khi ông ấy ở miền tàu lưu loan này thế kia bằng ca giang mấy giang mấy trên đánh khát giang mấy có nhóm ở đằng đấy ở miền chi mà rồi ở nhóm đằng đấy bạn khát trên đánh được nhóm mình đằng cái nát đằng ta ở xa ai cả xa đang một bằng há nhưng chui bình gió tham miên miên bằng cát miên hay còn nước hơi tham miên bằng cát miên thế bình chi mà rồi ấy ăn miên chao tam thì này kia thế từ cầm hôn nó bên đâu Hồng Kông nó hay thơm chi ấy cái ai đi ca thơm thân ạ kẹo con bạc kê đó nhưng mà đang thở hơi tham miên sao lưu sao cãi nát nhưng mà bạn đang ấy จ้าสมอกุลจ้าខ្ញុំសួរសំណួរលោកជាចុងក្រោយខ្ញុំចង់ជម្រាបសួរលោកថានៅក្នុងសេចក្តីសម្រេចចាចានៅក្នុងសេចក្តីសម្រេចខ្ញុំឃើញមានចំណុចមួយក្នុងទំព័រឲ្យក្នុង D 2 จัดตั้งคณะประติภูมิ1จ้าสำรับตรวจตัวนังจอจ้ามีสมัครมิตรเดือนสมัครมิตรกรึ้นสมัครมิตรสาดสมัครมิตรเชิญสมัครมิตรหกกาบอเตมันเนี่ยสมัครมิตรละมุดจ้านังมีอะไรไม่ได้โลกทั่วการนักส่วนกาบอเตหรือก็ยังนานได้บันดาถากาบอเตมันเนี่ยสมัครมิตรละมุดสมโลกเรียบรอบปัญหานังจุ่มเรียบองซามนากาบันจุ่มเรียบห้องจ้า bà tam khi ông chấm mình chụp ba phần màn thế tăng vị pê chất sấp pram chất sấp phần muối nó pê lại lộ đưa nó còn đâu chưa phần thiên bên đi chợ cam hay miền cái nắp bao đời cu là ná nhưng mà sọ thế hỏi miền mình nhắc hàng cà bò thế hỏi đại nhóm pê nó cái thì khi ông tôm mò nắng á hà mò nó làm bay thì chùa ruộng chùa kê nó làm bay nhóm chơi cây ca từ nia kia ra phù kế chơi từ nia kia mò ấy nhóm chấm thì pê nó đấy à tôi vào chăm pê nó hay khi ông mềm nó cứ xuống ca bò tê tê hay khi ông mò bị xạ cò mò đòi xá cái đăng đặc nhóm chơi từ nia kia hay khang phịa kia mà kha tiếng nó nông phạt phù kế miên nẹt thì nia kia mau rồi nét cái trong thà kia cả nông miên thì nia kia dương cả miên lại chết đà mà mấy khi ông đâu nông xuống cao bò tê đi nói ta nhầm trăm chẳng đến sống tốt bảo chà chà sống sống ở cốt cho tam là lục trăm thì bốc nông ách sáng ban tờ xe thà cái xuống cao bò tê mà nẹt cứ bạn mệt là một nhầm cho nhầm điệp xua thà nông cầm long đại lục điệp rộm mấy nông năm nào đã đại lục thà lục mà thưa cả nông nông tập bộ ตนองเมตวิไทยเปียดังได้อมีเปียกึเรมื่อละซอตรวบุญมื้อได้อมีเปียกึเรกระทรวงการบอเตมันเนี้ยดอกเคลียสมมติละหมดยังแม่นกาบอเตมันเนี้ยกึสมมติละหมดเตยังเคลียนี้อาจมาไทยเปียกันนาไทยเปียน้องออยกาสู่คลำซาวิอาจสดับยุลเต จ้าสมอกุลลูกประเทศกึ่งจ้าคือขยมบานประทายกระทรวงการบอเตมันเนี้ยสมะมัดละมุดจ้า
thì chúng lại mình cứ ta đôi nhà chúng riêng mình chẳng cứ hai là chụp là do nhóm tì tiền xã cò mó tập trung nó miền cái nắp ở địa phương cái nó được nhận trăm rồi chỉ chân cái nó kim tiền địa kia rồi hàng khăm ai nó miền đôi địa bộ đội mình chẳng ấy miền chúng mua nhóm nó đóng trong trong thành nát trên nhé rồi thả do đóng kim tiền địa kia mình men trong thành nát cho nhóm nó bóc cái lực cái xuống cao bò thế đấy nhóm mình đai ta tại sao mình đang miền ca nghĩa ấy thế là miền cái một cái xuống cao bao thế nhóm mò bị dạ cò mò mà lâu chết te chết này te cái xuống xa cam bao lâu on nè ấy là khói mà miền cái nào bao thì phù mò chẳng tàu và hỏi nhóm trăm là đứng bị chung phải chia đam chết của muôi đưa cái đá chết của muôi nông vừa ta cái đó là nhóm thứ sai mà phải xa mà chìm rốt hơi chốt chọc giúp cho bọn ấy mà giọt nhóm mò ấy có miền miền chẳng hạn đấy, xong lưu vào năng vào. Dạ. Nói lên đặc biệt xong là bom sầm rạ hay, ông như vậy, các sầm rạ mà phê này thì chập bị thì tôi hô đầu mong bay, xong mình chơi chơi với nhau mấy bên tàu cái sầm rạ cá sầm rạ cá, hay mình thấy là ba sầm rạ cá, sầm rồng rùa nó có đào cái lại sầm rạ, nơi bắt túc sầm rạ rồng chầm nó bắt sạ xây, đào sạ xây nâng. Mẹ tử vi bác sá rồi bác quát hay nâng ỏi chơi quát mọc lại bác sá khai cam được nông bộ sản hạ ca này vinh để vi liền mọc bày xâm rạch cho. Xâm chơi anh Krong chào.